ត្ថប្រយោជន៍នៃការរត់ហាត់ប្រាណអ្នកជំនាញសុខភាពបានលើកឡើងថាការរត់ហាត់ប្រាណត្រូវបានគេចាត់ទុកថាជាលំហាត់ចង្វាក់បេះដូងដែលល្អជាងគេបំផុតការរត់ហាត់ប្រាណជួយពង្រឹងចលនាបេះដូងនិងប្រព័ន្ធសរសៃឈាមក្នុងកំឡុងពេលដុតកំទេចខ្លាញ់កាឡូរីនិងធ្វើឲ្យរាងកាយមាំមួនទាំងនេះគឺជាអត្ថប្រយោជន៍ដែលបានមកពីការរត់ហាត់ប្រាណទី1រត់ហាត់ប្រាណជួយឲ្យយើងមានអារម្មណ៍កាន់តែមោះមុតការរត់ហាត់ប្រាណយ៉ាងហោចណាស់30នាទីរៀងរាល់ថ្ងៃអាចជួយខាងផ្នែកបញ្ញារបស់យើងដោយបង្កើននូវលំហូរឈាមចូលទៅក្នុងខួរក្បាលនិងសារពាង្គកាយអ្នករត់បានទៀងទាត់តែងតែពូកែធ្វើការវិនិច្ឆ័យមានគំនិតមោះមុតនិងមានការយកចិត្តទុកដាក់ខ្ពស់បើប្រៀបធៀបជាមួយនឹងអ្នកដែលមិនសូវសកម្មទៅលើផ្នែកកីឡាទី2រត់ហាត់ប្រាណអាចជួយកម្ចាត់ការថប់បារម្ភអ្នកជំនាញលើកឡើងថាការហាត់ប្រាណមិនត្រឹមតែកាត់បន្ថយភាពស្មុគស្មាញប៉ុណ្ណោះទេថែមទាំងទប់ស្កាត់មិនឲ្យយើងងាយរងនូវភាពតានតឹងនៅពេលខាងមុខទៀតផងអ្នកដែលធ្លាប់រងទុក្ខដោយជំងឺភ័យស្លន់ស្លោប្រកបជានឹងទទួលបានអត្ថប្រយោជន៍ពីការរត់ហាត់ប្រាណនេះទី3រត់ហាត់ប្រាណធ្វើឲ្យមានចំណង់អាហារសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តពឹងផ្អែកលើរបបអាហារការរត់ហាត់ប្រាណនិងការហាត់ប្រាណគ្រប់ប្រភេទធ្វើឲ្យយើងទទួលទានអាហារបានច្រើនខុសពីធម្មតាពោលគឺឃ្លានរហូតដូច្នេះអ្នកហាត់ប្រាណគួរតែទទួលទានអាហារឲ្យមានគុណភាពតលយភាពជៀសវាងការហាត់ប្រាណហើយនៅតែឡើងគីឡូ4ការរត់ហាត់ប្រាណជួយឲ្យដំណេកប្រសើរជាងមុនបើអ្នកមានអារម្មណ៍មិនល្អឬមានបញ្ហាដំណេកអ្នកគួរតែសាកល្បងរត់ហាត់ប្រាណអ្នកប្រកបជាភ្ញាក់ផ្អើលដោយនឹងមានអារម្មណ៍ថាសុខភាពអ្នកប្រសើរឡើងបន្ទាប់ពីហាត់ប្រាណទៀងទាត់ក្នុងរយៈពេល2ទៅ3សប្តាហ៍ប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយអ្នកជំនាញបានណែនាំថាអ្នកមានធាត់ឬមានទម្ងន់ធ្ងន់និងអ្នកមានបញ្ហាឈឺឆ្អឹងសន្លាក់ពិសេសឈឺជើងក្បាលជង្គង់គឺមិនគួរហាត់ប្រាណដោយរត់ទេអ្នកជំងឺប្រភេទនេះគួរតែហាត់ប្រាណដោយដើរធាក់កង់ឬហែលទឹកអ្នកក៏មិនគួររត់ហាត់ប្រាណឬហាត់ប្រាណគ្រប់ប្រភេទកីឡាមុនពេលចូលគេងឡើយអ្នកគួរតែហាត់ប្រាណនៅពេលព្រឹកឬពេលល្ងាចជាពេលដែលទទួលបាននូវប្រសិទ្ធភាពបំផុតអ្នកក៏គួរតែចាប់ផ្ដើមកំណត់គោលដៅហាត់ប្រាណឬរត់ហាត់ប្រាណត្រឹមតែ3ទៅ4ដងក្នុងមួយសប្ដាហ៍ហើយហាត់ប្រាណម្ដងៗត្រឹមតែ30នាទីគឺគ្រប់គ្រាន់ហើយ